អូយចាប់ផ្ដើមទុំហើយពណ៌ចាប់ផ្ដើមស្រស់ស្អាតហើយណាចាប៉ុណ្ណឹងអត់តន់អឺនេះទេបងប្អូនអានេះយើងអាចជ្រក់អំបិលម្ទេសបានណាតែបើចង់បានផ្អែមហ្មងទុកវាតតែខ្មៅណាចានៅពេលដែលវាខ្មៅហ្នឹងបានរសជាតិវាផ្អែមហើយបើបងប្អូនក៏ចូលចិត្តអឺជ្រក់អំបិលម្ទេសអីចាធំតែប៉ុណ្ណឹងអីគឺបាច់ជ្រក់អំបិលម្ទេសបានហើយបងប្អូនតែផ្លែចាអឺអាចប្រហែលជា2 3ឆ្នាំហើយម្ដើមហ្នឹងចាបងប្អូនដែលដំបងដាំអត់ផ្លែអត់អីចឹងណាបងប្អូនអាសាបេះស្លឹកវាចោលអស់ឬក៏កាត់មែកណាដែលវារៀងវែងវែងអីចឹងណាយើងកាត់ឲ្យវារៀងនេះទៅវាបែកពេលដែលវាបែកមែកមកវាចេញត្រួយមកគឺផ្កាផ្លែតែម្ដងចាបេះស្លឹកវាអស់បងប្អូនទុកតែដើមទៅទេណាបានវាចេញផ្លែខ្ញុំដំបងស្ដាយស្លឹកក៏អត់ហ៊ានបេះទេខ្លាចវាងាប់អីចឹងណាតែពិតអត់ទេតតែបេះស្រោចទឹកវាទៅចាវាផ្លែនេះបងប្អូនចុងមួយចុងចុងវាផ្លែនេះចាតែក៏អត់ស្រោចទឹកញឹកញាប់ពេកដែរបងប្អូនពេលស្រោចទឹកញឹកញាប់ពេកក៏វាអត់ចេញដែរព្រោះអាហ្នឹងវាអត់សូវត្រូវការទឹកច្រើនទេចានេះផ្លែរហូតដល់ក្រោមណាបងប្អូនអើយមើលនេះនេះចាប់ផ្ដើមប៉នេះជ្រុំបែបម្ទេសចារៀងជូរអែមជូរអែមតែបើបងប្អូនចង់បានផ្អែមទុកឲ្យវាខ្មៅចឹងនេះផ្លែច្រើន